bà rong ca khôi khát này khẳng mục đáy bà bóng bóng bệnh tuổi chôn bà ô sân tạc bông bì dê bà bông bì dê tiến bà rì ai rốt dân bà bỏ khám ai ní cứ rong ca khôi khát bà tặng sông tay mà đón bà bệnh tuổi chôn bà tích này khẳng mục của linh hái bà chân mạnh này tha rốt dân khẳng ca rau ní hay khẳng mục ní bốc hái bàn bà tuộp máu bàn rút dụng khả cao này mà tô cút và rút dụng bỏ xo này khả mục đi bà hắn tụ tụ nữ bỏ đồng miên bà thông bì mần trái xe mặt cách đại lục bà chạm ca để tí ní lục bà chạy thà phía kỳ khang mô tô bà cứ rộng rộng buộc bà rộng buộc thôn bình tên bà hả lời đi tàng mần trái xe mặt cách đôi chiên nè bà chạm ca nơi khang có bây tăng lục cũng bông tay bà nơi cái lãnh tí tăng đi bà cũng bông tay dùng rùl nơi trả ra cho phong đáy bà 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 ai than cứu thân ạ trả cho nấy bà ở nơi pleasure na pleasure đấy bà nơi tì krong copy tem đó bà tì krong copy bóng bồn bên tôi chun bà nè này một tô bà tịch vào tem đó bóng bồn bên tôi chun bà nè cứ như bà sầm po mốc nó bao chỗ lên hàng khăn ông tem đó bà bên tôi chun bà đi ai khang phía kia một tô cứ rong rục bu nè bóng bồn bên tôi chun dưới này đã bị sạ lên bà phun bính bà mui chế khê bà học sập pi sôn pram bà phnom penh bà mui chế khê bà học sập pi sôn pram bà rô rô bô thun bà chân bà tam ca bà chạy bà thom pi màn trái xa mặt tạ kích đầy luôn nơi cả lại tí tăng ca thái đấy cứ lúc bà bà chạy bà xong bà bồn thương hay mấy nít ta rốt dân bốc bà bốc pinh tầm hưng tầm đoàn bàn tay dương ở đăng khâu thằng trái thả khang na bốc khang này đấy bà có đăng thả bốc bà mà tô chú bùi đừng rốt dân ở chân rút dân bỏ khám ai đúng bốc cút và rút dân bỏ xo nên bà rong ca khôi khát ở dạng đồng nông tèm đón mà bình tư chân bà tịch mục bà kháng mục đi tịch mà tèm đón đi bà càng mục tịch ở hơi bà đòi xa chuẩn prang ở tuấn bà tô cái đất bà rút dân bà bỏ xo ní bà cứ biết xa lên bà Phnom Penh bà PAD bà ha sập ràm muối bà học sập ràm bà mà đà lại bài stop bà bài stop tịch bà đi ai rút dân bò khám ai đi cứ tình chấp này còn một tay đó bà đã xa chọn prang ở tên đi bà tam ca bởi chạy bì bông bà ôn bà chì bà lúc bà chạy bà bì xa bò rộng yên bà ta bà chạy dừng kia nó mà có bông bì dê bông bà ôn dưỡng mà bà sắp tay có bông bì dê thằng đó bà bì dê hộp hơi rồi vui chẳng mấy chứ nè có khá rồi vui có ớt đấy bà ô sắp ta xong bọ có bông thế bà bà ta và bây giờ tôi chung chi tiết mới thấy bà xong complete và chui chơi like share tặng ở cái này là bài chạy rồng lấy được bỏ rồng mini chun tao đào bong bà ôn đừng play mà đặt tiền cọt bàn tiền sna cọt bàn đăng phong và chi phải xét chui share bà chạy rồng lấy bà vì tao này đang bay ở bong bà ôn hàng ở phía kia mô tô bà hàng mô tô bà trim nít bà cứ pet sna lấy bà Phnom Penh bà mua chế khê bà học sập pi sôn pram chăng mình thấy mặt cây bà lúc bà chạy bà đi xa bò đồng biên hơi mấy nét thà còn rộng rộng bùa thôn mình tên bà lời ní mình chung tư mình tìm bê thay bà bà mê tuổi chân bà chị tìm mệt rấy đài lúc nạ có bông bà tiết sản bà xong bà chạy tì tăng ná thật nơi tì krong quá bình bà thật nơi khăn ông sẵn cắt tờ lê bà xạ bà khăn chạm ca môn riêng tì ní bà nông bình ná bà bà mê tuổi chân bà nè bà rồi dân hốt đó là bì cừu ná bà bà bì cừu bà bàn tay dương ở tuần đăng thà rồi dân qua khám đi quất chắp răng ở tuôn mẹ nè ôn ăn đang đây bà khinh tha bà kháng phần này còn một quất tích vò tay mình đo bóng bộ phim tuổi chuẩn bà hai chữ tô cái đất rồi dân bò so nó hai giang một từ bà nói sai dân khơi nhà một tô được hàng một nú cứ phần này còn một cứ bạc tịch bà cho bố hăng bạc mua được hàng hàng cái đâu bóng bà bóng bộ dương bà mà tô xong nắng bà cứ tịch này hàng một nắng bà bà chân bà lần này khang phía thi rút dân lục cầm bông tay bẩn toàn ca cho chơi trong các đó sai bà khi nha tụi bình báo dương mình ai cho thua ca xạ xu quật bàn thế bà bà premier tuần bà chi tiết mặt trời lúc nãy có phong bát tesana cáp sai toal mặt trời mặt trời bạc hàn chạm môn lúc cũng như bọn mình ở tini ấy là đi lúc cũng tay mặt to cá thoát bà phát đặt vô cái tập thiết trai trai bà nằm bay thôi cao vô huế nằm bay bà chạy chun ở ban đăng khâu tới thang khang na khâu khang na tới
អញ្ចឹងយើងអត់ដឹងថារថយន្តនេះបុកពីក្រោយរថយន្តនេះយ៉ាងម៉េចទេបាទបាទប្រិយមិត្តទស្សនិកជនមកខ្ទេចមុខតែម្ដងបាទឃើញហើយក្រោយយកមកឡាននេះបុកពីក្រោយបងអូអរគុណច្រើនបងបាទបាទព័ន្ធការឆ្លុះប្រកាយគ្នាហើយអូអញ្ចឹងបុកឡានសសទៅបុកម៉ូតូទៀតទេបងមិនដែរអូបាទអរគុណច្រើនឈរហ្នឹងខ្ញុំមិនបានមើលអញ្ចឹងបានន័យថារថយន្តខ្មៅហ្នឹងបុករថយន្តសសអាសនរត់ទៅបុកម៉ូតូហើយអូអស់សឺនេះជាប់ប្រាំងអត់ទាន់ណាអូបាទបាទបាទអរគុណច្រើនបងអរគុណបាទប្រិយមិត្តទូរជនជាទីមេត្រីដែលលោកអ្នកកំពុងបាទទស្សនាការផ្សាយផ្ទាល់បងសន្តិសុខដែលគាត់យាមនៅកន្លែងនេះគាត់បានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានហើយណាមិញនេះគឺជាព័ត៌មានបឋមមួយគាត់បញ្ជាក់ឲ្យថារថយន្តពណ៌ខ្មៅនិងពណ៌សនេះដេញគ្នាបាទដេញគ្នាបាទដេញហើយក៏ជ្រុលមកបុកបាទអកស៊ឺជាមួយនឹងម៉ូតូនោះបាទម៉ាំងត្រូវម៉ូតូវិញបាទអត់មានបញ្ហាឬអីសោះមកត្រូវជាមួយម៉ូតូឥឡូវម្ចាស់ម៉ូតូក៏បានរងរបួសធ្ងន់មែនទែនតែម្ដងបាទបងប្អូនប្រិយមិត្តទស្សនិកជនបាទក៏បញ្ជូនទៅមន្ទីរពេទ្យព្រមព្រៀងផងដែរបាទបាទសូមបញ្ជាក់ទីតាំងណាជូនទៅដល់បងប្អូននិងប្រិយមិត្តរបស់យើងណាទីតាំងក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺស្ថិតនៅក្នុងទីក្រុងកោះពេជ្រតែម្ដងបាទស្ថិតនៅក្នុងសង្កាត់តលេបាសាក់បាខណ្ឌចំការមូនរាជធានីភ្នំពេញបាទប្រិយមិត្តទស្សនិកជនយើងបាទសូមជួយ share ម្នាក់មួយឲ្យបានច្រើនបន្តិចមកហើយយើងនឹងបញ្ជាក់ផ្លាកលេខជូនតរបងប្អូននិងប្រិយមិត្តបន្ថែមទៀតណាបាទបញ្ជាក់ជូនតរបងប្អូនប្រិយមិត្តរបស់យើងបាទគឺខាងភិក្ខុម៉ូតូសង់នេះបាទគាត់រងរបួសធ្ងន់បាទជាយើងចាត់ទុកថាជាជនរងគ្រោះចុះណាបាទគឺពាក់ស្លាកលេខបាទភ្នំពេញបាទ 1JK បាទ 6205 បាទភ្នំពេញបាទ 1JK បាទ 6205បាទម្ចាស់របស់គាត់ហ្នឹងគឺរងរបួសហើយបាទអញ្ចឹងប្រិមត្តទូរជនបាទជាទីមេត្រីដែលលោកអ្នកកំពុងបាទទស្សនាកັບផ្សាយផ្ទាល់របស់អេកញូយើងសូមបញ្ជាក់បន្ថែមទៀតបាទនេះគឺជាព័ត៌មានបឋមដែលយើងទទួលបានពីបងប្រុសម្នាក់ដែលជាសន្តិសុខក៏បានបញ្ជាក់ហើយថារថយន្តបាទពណ៌ខ្មៅនេះបាទដេញគ្នាជាមួយនឹងម៉ូតូរថយន្តបាទពណ៌សនេះបាទអញ្ចឹងដេញបាទបំបុកវាក្រោយតែម្ដងបាទបុកទៅសូភឹងបាទក៏ផ្លាត់ទៅបុកជាមួយនឹងម៉ូតូនោះមកពេញទំហឹងតែម្ដងតែលោកកំពុងតែធ្វើដំណើរតាមដងផ្លូវហ្នឹងបាទនៅទីក្រុងកោះពេជ្រហ្នឹងបណ្ដាលឲ្យចំពោះខាងមុខហ្នឹងបាទបោមុខទាំងពីរហ្នឹងបាទមូចូលខាងក្នុងបាទបណ្ដាលឲ្យម្ចាស់អ្នកបើកម៉ូតូនោះបាទរងរបួសធ្ងន់តែម្ដងបាទប្រិយមិត្តទស្សនិកជនបាទឥឡូវនេះយើងមិនទាន់បញ្ជាក់ប្រាប់ថាអ្នកជិះម៉ូតូនោះប្រុសឬស្រីឬមួយយ៉ាងម៉េចទេបាទយើងមិនទាន់បានសួរដល់ឡើយទេបាទអត់មានដឹងថាប្រុសស្រីបើម៉ូតូប្រុសស្រីមានដឹងទេអឺខ្ញុំយកមកឡើងទៅតែចា៎ប្រុសស្រីប្រុសស្រីម៉ូតូប្រុសស្រីអូខេបាទប្រិយមិត្តទស្សនិកជនជាទីមេត្រីឥឡូវនេះយើងទទួលបានព័ត៌មានហើយមន្ត្រីសវត្ថិកិច្ចក៏លោកបានបញ្ជាក់មិញថាប្រុសណាបាទបើកបរម៉ូតូសង់ហ្នឹងគឺប្រុសអញ្ចឹងគាត់រងរបួសធ្ងន់មែនទែនឥឡូវនេះបញ្ជូនទៅមន្ទីរពេទ្យហើយអញ្ចឹងយើងអត់ដឹងថាជនជាតិចិនឬមួយក៏ខ្មែរដែរទីបើកបររថយន្តពណ៌ខ្មៅនេះបាទបងប្អូនប្រិយមិត្តទស្សនិកជនចិនណាមនេះបាទចិនជនជាតិទៀតបាទបាទគឺយើងឃើញថារថយន្តបាទគាត់ចង់បញ្ជាក់ប្រាប់ថាដាច់ដាច់បងណាដោយសារនៅខាងក្នុងនេះអត់សូវមានអ៊ីនធឺណិតអត់សូវមានអ៊ីនធឺណិតទេបាទបញ្ជាក់បន្ថែមជូនតរបងប្អូននិងប្រិមិត្តរបស់ AKU ដែលលោកអ្នកកំពុងបាទទស្សនាផងដែរថារថយន្តពណ៌ខ្មៅបាទពណ៌ខ្មៅនេះបាទតិចផ្នែកខាងមុខនេះគឺពាក់ស្លាកលេខបាទភ្នំពេញបាទ2គុយបាទ79បាទ63បាទដែលតាមការបញ្ជាក់ពីបងប្រុសដែលជាអ្នកយាមនៅកោះពេជ្រនេះក៏បានបញ្ជាក់ថារថយន្តពណ៌ខ្មៅនឹងបាទដេញបំបុករថយន្តពណ៌សនេះដែលពាក់ស្លាកលេខបាទ PAD បាទ56បាទ65បាទអញ្ចឹងបុកពីក្រោយបាទលន់សូតែភឹងតែម្ដងបាទបណ្ដាលឲ្យមកគាជាមួយនឹងម៉ូតូបាទបុកជាមួយម៉ូតូសង់នេះបាទបណ្ដាលឲ្យម្ចាស់ម៉ូតូសង់នេះបាទរងរបួសធ្ងន់តែម្ដងបាទក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺថាបញ្ជាក់ប
បាទបឆាំងបាទគឺគាត់បើកបឆាំងបាទអញ្ចឹងបានន័យថាម៉ូតូបើកជុកពីលើស្ពានមកគឺត្រូវត្រូវបើកហើយបាទពីលើស្ពានមកអញ្ចឹងរថយន្តទាំងពីរនេះគឺបឆាំងបាទបងប្អូនប្រិមត្តជនតាមពិតក៏ត្រូវបើកផ្លូវនេះដែរនេះបើកផ្លូវនេះបាទមិនត្រូវបើកផ្លូវបឆាំងនឹងទេអញ្ចឹងបើតាមការបញ្ជាក់បាទពីអ្នកយាមនៅទីនេះក៏បានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានហើយមិញនេះថារថយន្តពណ៌ខ្មៅនិងពណ៌សនេះបាទគឺដេញបុកគ្នាបាទបុកបញ្ជាក់តែម្ដងបាទនេះបាទគឺបុកបញ្ជាក់ណាបងប្អូនយើងអញ្ចឹងបងប្អូនអ្នកសួរខ្ញុំបញ្ជាក់បន្ថែមទៀតថាករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺស្ថិតនៅទីក្រុងកោះពេជ្របាទជាប់នឹងស្ពានហង្សបាទចុះមកបាទចុះមកនៅឆ្វេងដៃសាន់ស្ដាំដៃហ្នឹងបាទស្ពានហង្សហ្នឹងបាទអញ្ចឹងទិដ្ឋភាពនៅទីនេះយើងសូមបញ្ជាក់បន្ថែមទៀតថារថយន្តតែពីរគ្រឿងនេះគឺដេញមកគ្នាបាទគឺដេញមកគ្នាប៉ុន្តែយើងអត់ដឹងមូលហេតុយ៉ាងម៉េចទេណាបាទដេញមកគ្នាហើយជិះបញ្ជាក់ទៀតជិះបាទហើយអ្នកបើកបរហ្នឹងបើតាមការបញ្ជាក់បឋមពីបងប្អូនជាប្រវត្តក៏ដូចជាមន្ត្រីសមត្ថកិច្ចបានខ្សឹបប្រាប់អ្នកសារព័ត៌មានថាជាជនជាតិចិនបាទជនជាតិចិនបាទមិនដឹងគាត់មានរឿងអីជាមួយគ្នាទេបាទបងប្អូនប្រិយមិត្តទស្សនិកជនក៏បើកបររថយន្តនេះបញ្ឆេះរួចហើយមកបុកជាមួយនឹងរថយន្តពណ៌សនេះបាទដេញប្របុកគ្នាបញ្ឆេះតែម្ដងមកបុកជាមួយនឹងម៉ូតូដែលលោកប្រជាប្រដ្ឋយើងដែលគាត់ជិះតាមផ្លូវហ្នឹងគឺត្រូវបាទគឺចុះពីលើស្ពានមកគឺត្រូវប៉ុន្តែគាត់បញ្ឆេះណាបងប្អូនយើងតាមពិតគាត់ត្រូវបើកផ្លូវនេះទេនេះបាទគាត់មិនត្រូវបើកផ្លូវកន្លែងទេនេះបើសិនជាយើងចង់និយាយពីនៅខាងមុខកាមេរ៉ារបស់ខ្ញុំបាទនេះយើងចុះពីលើស្ពានមកបាទគឺខាងហ្នឹងខាងស្ដាំកន្លែងរថយន្តហ្នឹងបាទខាងមុខរថយន្តហ្នឹងគឺស្ដាំហើយអញ្ចឹងក្បាលរថយន្តត្រូវបកទៅវិញអាហ្នឹងបានត្រូវស្ដាំប៉ុន្តែគាត់ត្រូវបើកបោះខាងឆ្វេងតែម្ដងបាទដេញបុកគ្នាបងឆ្វេងបាទអ្នកដែលរងគ្រោះគឺបងប្អូនប្រជាពលរដ្ឋរបស់យើងដែលលោកកំពុងតែធ្វើដំណើរចុះពីលើស្ពានហង្សហ្នឹងចុះមកចូលទីក្រុងកោះពេជ្រអញ្ចឹងបណ្ដាលបុកបាទបណ្ដាលឲ្យពេញរហឹងតែម្ដងបងប្អូនយើងបាទគឺខ្ទេចផ្នែកខាងមុខបណ្ដាលឲ្យរងរបួសបាទធ្ងន់មែនទែនឥឡូវនេះក៏បញ្ជូនទៅសង្គ្រោះបាទនៅឯបន្ទាយពេទ្យព្រមព្រៀងហើយបាទបងប្អូនប្រិយមិត្តជនបាទអត់ដឹងថាស្លាប់ឬមួយក៏រស់យ៉ាងម៉េចទេបើថាម៉ូតូខ្ទេចវល់ហើយបាទបាទឥឡូវនេះទាំងភាគីបាទសងខាងនេះកំពុងតែសម្របសម្រួលគ្នាបាទនេះ GS បាទ300បាទម៉ាក់បាទ GS បាទលុចស៊ីបាទលុចស៊ី GS 300បាទពណ៌សនេះបាទរីឯរថយន្តនេះបាទពណ៌ខ្មៅនេះចាំមើលយើងមើលបន្តិចសិនបាទបងប្អូនប្រិយមិត្តទស្សនិកជនយើងបាទបាទឥឡូវនេះមន្ត្រីសមត្ថកិច្ចលោកក៏បាននេះបាទនេះលុយស៊ីដែរបាទបាទ LX 300បាទ LX 300បាទលុយស៊ីLX 300បាទ LX 300បាទពណ៌ខ្មៅបាទជាមួយនឹង GS បាទ300បាទលុយស៊ីដូចគ្នាអញ្ចឹងឥឡូវនេះរឿងរ៉ាវយើងបានទទួលខ្លះខ្លះហើយណាបងប្អូនប្រិយមិត្តទស្សនិកជនយើងបាទគឺសាហាវមែនទែនណាលោកមនីគឺសាហាវមែនទែនឃើញថារថយន្តនិងរថយន្តដេញបុកគ្នាបាទបុកគ្នាបាទហើយបញ្ឆេះទៀតណាបញ្ឆេះទៀតបាទបញ្ឆេះទៀតបាទរថយន្តបាទ LX 300នេះពណ៌ខ្មៅនេះគឺជិះបញ្ឆេះបាទបាទក៏រត់ក៏បើកបបុកជាមួយនឹងរថយន្តលុយស៊ីបាទ GS 300ដូចគ្នាបាទប្រិមិត្ត300បាទបាទបណ្ដាលឲ្យទៅប៉ះនឹងម៉ូតូបាទលោកដែលចុះពីលើស្វៀនមកហ្នឹងគឺខ្ទេចតែម្ដងបាទផ្នែកបូមខាងមុខបាទហើយម្ចាស់ហ្នឹងក៏រងរបួសធ្ងន់បាទអញ្ចឹងឥឡូវមន្ត្រីសមត្ថកិច្ចលោកអត់តន់ឲ្យទៅណាទេបាទលោកត្រូវការខាត់សួរនាំបន្ថែមទៀតទៅលើករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺទី1បើកបញ្ឆេះបាទហើយទី2ដេញបុកគ្នាបញ្ឆេះហ្នឹងអត់ដឹងយ៉ាងម៉េចទេបាទអត់ដឹងថាគាត់មានរឿងករណីអីផ្សេងទេហើយអ្នកបើកបងនេះគឺសិតសឹងតែជាជនជាតិបាទចិនទៀតអញ្ចឹងរៀងពិបាកបន្តិចអញ្ចឹងយើងសង្ឃឹមជឿជាក់ថាមន្ត្រីសមត្ថកិច្ចលោកនឹងបាទលោកនឹងប្រើបាទកណ្ដាប់ដៃដៃដើម្បីបន្តការស្រាវជ្រាវឲ្យបានល្អមែនទែនបាទតាក់ទងតែនឹងករណីគ្រោះថ្នាក់ចរាចរណ៍
ដែលនឹកស្មានមិនដល់បាទនឹកស្មានមិនដល់ទេបងប្អូនប្រិយមិត្តទូជនបាទមិនគួរឲ្យជឿណារថយន្តបាទរថយន្តលុចស៊ីបាទ All X 300បាទបុកជាមួយនឹងរថយន្តលុចស៊ីដូចគ្នាបាទ GS បាទ300បាទបើកបបប្រជាចាញ់ពីទីក្រុងកោះពេជ្រវិញគឺប្រជាបងប្អូនណាប្រជាណាឃើញណាបាទអញ្ចឹងប្រជាហើយរីឯម៉ូតូនោះឃើញបើកចុះពីលើស្ពានហង្សបាទគឺគាត់បើកត្រូវប្រកបប៉ុន្តែរថយន្តនេះពណ៌សនេះបាត់លាំងមកព្រឹមហឹងតែម្ដងបាទម្ដាលឲ្យខ្ទេចបាទវល់តែម្ដងបាទជាពិសេសគឺផ្នែកបូមគឺបោចូលក្នុងបាទប្រិយមិត្តទស្សនិកជននេះបាទមកផ្នែកខាងនេះហើយបាទឃើញថាខ្ទេចនេះបាទលាងគ្នាជាមួយនេះម៉ូតូនេះបាទរីឯបូមវានឹងបាទគឺបោចូលក្នុងហើយកង់អានេះចូលលេខ9ណាបាទលេខ8ហើយលេខ9ហើយអញ្ចឹងអ្នកបើកបោគឺរងរបួសធ្ងន់មែនតើបាទយើងសង្ឃឹមជឿជាក់ថាមន្ត្រីសមត្ថកិច្ចបាទលោកដែលបានមកដល់កន្លែងទីតាំងកើតហេតុនេះបាទលោកនឹងធ្វើការដោះស្រាយទៅតាមនីតិវិធីច្បាប់ទាំងអស់គ្នាតើយ៉ាងម៉េចវិញបាទហើយយ៉ាងម៉េចវិញឲ្យគាត់សាហាវមែនបាទអានេះលើសរឿងកុនទៀតបាទបងប្អូនយើងបាទគេថត់កុនអាហ្នឹងគេថត់ដមដមហ្នឹងសិតយោអានេះមិនមែនថត់កុនទេបាទមែនតែនហ្មងបាទអត់មានសំដែងទេបាទអត់សំដែងទេបាទឃើញថាខ្ទេចនេះបាទរឿងចិនហុងកុងមិនគឺចឹងហើយបាទបងប្អូនយើងបាទខ្ទេចបាទមានវិយាបាយលាក់ខ្សាយទេបាទវិយាបាទបងប្អូនប្រិមិត្តទស្សនិកជនជាទីមេត្រីបាទសូមកុំភ្លេចបើជួយចុចឡាយឬ Share ទាំងអស់គ្នាដើម្បីចែករំលែកនៅព័ត៌មាននេះជូនដល់បងប្អូននិងប្រិមិត្តឯទៀតគាត់បានទេសនាគាត់បានដឹងផងអញ្ចឹងយើងបានបញ្ជាក់ប្រាប់ពីស្លាកលេខម៉ូតូហើយបាទយើងបានបញ្ជាក់ហើយហើយរីឯម្ចាស់ក៏យើងបានបញ្ជាក់ប្រាប់ដែរថាជាបរោះបាទគាត់បើកបោស្របច្បាប់ទេបាទគាត់បើកបោត្រូវគាត់តែម្ដងប៉ុន្តែអកុសលបាទត្រូវបានរថយន្តចំនួន2គ្រឿងបាទគឺរថយន្តបាទលុចស៊ីបាទ All X 300បាទជាមួយនឹងរថយន្តលុចស៊ីបាទ GS 300បាទដេញបដុកដេញបំបុកគ្នាបាទបំបុកគ្នាដោយរឿងចិនហុងកុងអញ្ចឹងបាទហើយអ្នកបើកនឹងចិនទៀតបាទបើឯងគាត់ធ្លាប់មើលរឿងចិនប្រកបច្រើនបានមកសំដែងនៅស្រុកខ្មែរម្ដងណាបាទសំដែងនៅថ្ងៃនេះវាផ្លាត់ស្នៀតបាទបុកអ្នកធ្វើដំណើរបណ្ដាលឲ្យរងរបួសមួយបាទមួយលេងទៅបាទបាទទស្សនវិជ្ជានៅទីនេះឃើញថាបងប្អូនប្រជាប្រដ្ឋរបស់យើងច្រើនកំពុងតែចូលមើលហើយមន្ត្រីសមត្ថកិច្ចលោកក៏បានមកដល់កន្លែងទីតាំងនឹងដែរបាទហើយយើងក៏មិនបានសួរបញ្ជាក់អីទេបាទដោយសារមន្ត្រីសមត្ថកិច្ចលោកបានបញ្ជាក់ប្រាប់ជាបឋមហើយរីឯបងសន្តិសុខដែលយាមនៅទីក្រុងកោះពេជ្រនេះក៏បានបញ្ជាក់ប្រាប់ទៅសារព័ត៌មានហើយថាឡានពណ៌ខ្មៅនិងឡានពណ៌សហ្នឹងដេញបុកគ្នាបាទដេញបុកគ្នាដោយរឿងចិនហុងកុងអញ្ចឹងបាទហើយអញ្ចឹងបាញ់បុកអាជាអីបាទសុំបើកខាងស្ដាំទៅណានឹងឯងកុំបើកប្រច្រាស់ស្អីបាទលេងគាត់ប្រច្រាស់មកហ្មងបាទបុកគ្នាម៉ាំងផឹងអាសរបុកម៉ូតូព្រឹបអ្នករងរបួសគឺខ្មែរបាទចិននៅដដែលបាទអង្គុយក្នុងឡានដដែលអញ្ចឹងថាអ្នករងគ្រោះគឺជាប្រជាប្រដ្ឋរបស់យើងបាទបើតាមការបញ្ជាក់មិញនេះបាទការហិតក្លិនមិញនេះដូចមានការប្រើប្រាស់នៅគ្រឿងសង្វឹងផងបាទជនជាតិចិនហ្នឹងណាហើយយើងសង្ឃឹមជឿជាក់ថាមន្ត្រីសមត្ថកិច្ចបាខណ្ឌចកាមូនលោកនឹងបន្តនឹងការបាស្រាវជ្រាវដើម្បីដោះស្រាយទៅតាមនីតិវិធីច្បាប់ផងដែរបាទកុំឲ្យវានេះពេកណាបងប្អូនយើងបាទប្រើប្រាស់គ្រឿងសង្វឹងបាទសូមកុំបើកបោហើយបើបើកបោកុំប្រើប្រាស់នៅគ្រឿងសង្វឹងដែរអញ្ចឹងយើងប្រុងប្រយ័ត្នទាំងអស់គ្នាក្នុងការបើកបោបាទជៀសវាងកុំឲ្យមានការប៉ះពាល់ទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលលោកកំពុងតែធ្វើដំណើរតាមផ្លូវបាទឃើញហើយមន្ត្រីសមត្ថកិច្ចលោកបានមកដល់កន្លែងទីតាំងនឹងភ្លាមតែម្ដងបាទអត់មានទុកយូរទេបាទឲ្យសិតដល់វិយាមកបាយឡើងខ្ចាយបងហ្មងបងប្អូនបាទបាទ
បាទបច្ចៈបន្ថែមជូនតារបងប្អូននិងប្រិមិត្តរបស់ AKNU ដែលលោកអ្នកកំពុងបទេសនាផងដែរថាករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺស្ថិតនៅក្នុងបាទទីក្រុងកោះពេជ្របាទកោះពេជ្រយើងនេះបាទជាប់នឹងស្ពានហងនេះបាទបងប្អូនប្រិមិត្តទូជនបាទគឺស្ថិតនៅក្នុងសង្កាត់តលេបាសាក់បាខណ្ឌចំការមូនបាទរាជធានីភ្នំពេញអញ្ចឹងខ្ញុំបាទបន្ទឿនក៏បានធ្វើការអធិប្បាយជូនតារបងប្អូននិងប្រិមិត្តក្បោះក្បាយហើយ